ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយសរពិសីចូលឆ្នាំចិនប្រជាជនចំណាយច្រើនជាងឆ្នាំមុនខណៈគំនិតយ៉ាងខ្លីមួយសប្តាហ៍លោកកឹមសុខាចុះមូលដ្ឋានបានប្រាំបីខែរដ្ឋាភិបាលបង្ការទប់លៀងអភិវឌ្ឍជីវៈចម្រុះប្រព័ន្ធលំបានការពីធម្មជាតិដែលមានផ្ទៃដីសរុបជាង1.3លានហិកតាអង្គការសហប្រជាជាតិនៅតែបន្តបញ្ជាក់ពីការបដិសេធនៃកិច្ចចរចាស្តីពីបញ្ហាសេរីទូជាប្រមុខការទូតរុស្ស៊ីថាកិច្ចចរចាស្តីពីបញ្ហ
ដែលគឺជាថ្ងៃចាប់ផ្ដើមនៃពិធីបុណ្យចូលឆ្នាំប្រពៃណីជនជាតិចិននៅវៀតណាមសម្រាប់ពិធីបុណ្យចូលឆ្នាំចិនឆ្នាំនេះក្រុមអាជីវករនិងប្រជាពលរដ្ឋដែលជាអ្នកគោរពប្រពៃណីចិនបានឡើងថាពួកគាត់បានចំណាយច្រើនជាងឆ្នាំមុនខណៈដែលអ្នកខ្លះបានលើកឡើងថាតម្លៃទំនិញក៏បានឡើងថ្លៃផងដែរអ្នកជំនាញសេដ្ឋកិច្ចបានបញ្ជាក់ថាការចំណាយសាច់ប្រាក់ក្នុងសេដ្ឋកិច្ចគឺជារឿងល្អជាងស្ដាប់សុនមេសា ការចំណាយរបស់ប្រជាពលរដ្ឋសម្រាប់អ្នកដែលគោរពប្រពៃណីចិនវៀតណាមគឺមានប្រមាណ2.40រៀលរហូតដល់2លានរៀលទំហំទឹកប្រាក់ដែលបានកើនឡើងនេះគឺលើសពីឆ្នាំមុនប្រមាណពី10ទៅ20%ទឹកប្រាក់ទាំងនេះគឺត្រូវចំណាយទៅលើរបស់របរនៃរណ្ដាប់សែនគ្រឿងតុបតែងរៀបចំផ្ទះនិងម្ហូបអាហារដូចជាជ្រូកខ្វៃមាន់នំណែកជាច្រើនមុខផ្សេងៗទៀតដែលរៀបចំ ទៅតាមលទ្ធភាពនៃគ្រួសារនីមួយៗអ្នកជំនាញសេដ្ឋកិច្ចបានអបអរសាទរប្រសិនបើកំណើននេះគឺជាកំណើនសេដ្ឋកិច្ចនៅក្នុងស្រុកអាជីវករនៅក្នុងផ្សារធំៗដូចជាផ្សារអូរសេផ្សារអូឡាំពិកនិងផ្សារធំថ្មីជាដើមបានបញ្ជាក់ថាកំណើននៃតម្រូវការនិងគ្រឿងរណ្ដាប់សែនមានការកើនឡើងទាំងក្រដាសសែនគូមពណ៌ក្រហមនិងផ្កាជាដើមចំណែកឯជ្រូកខ្វៃមាន់ទាវិញក៏បានកើនឡើងផងដែរដោយជាមធ្យមអាជីវករលក់ជ្រូកខ្វៃម្នាក់អាចលក់បាន
tiếng ọc bản lực lãng thá. Nè tính bản chùm nà chân chinh chân môn đòi phụ quạt bản lực lãng thá. Bởi chìa bộ rọt bà chạy bón, ác miên chùm nô bởi trăm cửa xa càng lãng phòng đài. Nè lụa khá tiết thàm tạng áng thá, nè khổng bởi thị bôn chô chân chân ní, cư lụa đạch nâng cạ cọp chương bôn xem xình tiền. ปวดร้อนได้จากนักปอบอสสัมผัสต่างอ้อบ้านบรรเจตหาสำหรับครัวซาได้บ้านแซนดักจุลควายบรรทามเลกาแซนมอนเตียนหนึ่งลมจมในพลายเชื้อลุกคือบ้านจมในในครองรวงประมาณจึงมือเรียนเรียลได้เหมือนตอนเกิดกลางปีกาตินซอมเพร่สำหรับครัวซาหนึ่งการจมในบรรเจตบรรทุกเซ็งเซ็งเตียนอุตีในต่างลูกกับบ้านอ่างเตียท้าทลายตุ่มนิ่งกับบ้านการลาผ่องได้อุตีหอชนะม้วนคือเมียนตะประแต่สามสปรัมดอลลาร์ก็อาจเต็งจุลควายแต่เมียนตุ่มงบประมาณปรัมประมวยกิโลบันได ปัญไตฉน้ำนี้คือบานการล้างดอลไซสับดอลลาจีดามแนวจำเรียนเศรษฐกิจกัมพูชีบานอ่างท้ากำนาในการจำหน่ายนี้คือเจียปัจจัยหล่อสำหรับดำเนินการเศรษฐกิจกัมพูชีต่างมูลปัญไตลูกจันทร์สุพอลได้ชี้แนะจำเรียนเศรษฐกิจบานประหยัดประหยายในโครงการวีดำไหลท้าจำโนครัวซากัมพูชีในมวยในมวยคือบานการล้างขณะได้กำนันเศรษฐกิจในกัมพูชีคือการล้างเทนในขนมรวงปรัมปีเพริโรดได้ อย่างนั้นก็ดาวลูกบอลเลือกหลังขากำนันในการจำหน่ายนี้คือเจียกำนันดอลอ้อมวยประสันบาวีเจียกำนันในขนมสโลกปัญไตประสันบาวีจีตุ่มนินทางอ้อนุได้นอมโจปีบอร์เตนุเวียเหมือนแมนเจียกำนันเปิดระบบกัมพูชีนุไหลปุรธาวีจีกำนันได้หอยพอลเตอร์เอาบอร์เตหายกัมพูชีตัวบอลพอลเตตัว รถทับิบากัมพูชีบันสำหรับบังกาตุบิงแอปเปิลแอชีแวจมรอประปอนดับบอลกาปีทอมจีดดามิมแต่ในสระบเชียร์มวยเลี้ยนบุญสั้นเหตุแต่ดัมเบลตอบชอบดับบอลกาปีทอมจีดในกัมพูชีบัตตามอนุกรดจอดทั้งไงที่มาเพย์ประมวยไข่แม่กระแร้โรบิงแอปเปิลแอชีแวจมรอนี้จีดับบอลตอบชอบดับบอลกาปีทอมจีดขนมประเทศกัมพูชีมีนจีแอดดับบอลอุจินจีดดับบอลดานจมรสสัตว์ไรดับบอลกาปีแต่สพีดดับบอลเป็นเตกพรทอมจีดดับบอลอุจินจีดสามบทจีดดามดัมเบลตัวตรงสระบปอนมาจุดแทนทอม
ជាបន្តទៀតការបញ្ជាក់យ៉ាងលម្អិតដោយមើលឃើញថាបទល្មើសភាគច្រើនកើតឡើងនៅក្នុងខេត្តទាំងពីរនេះសូមបញ្ជាក់ថាការពីចុងឆ្នាំ 2015 កន្លងមកលោកសောខេងបានប្រមានដល់តំណែងអភិបាលខេត្តជុំវិញបឹងទន្លេសាបណែដែលនៅតែកើតមានបទល្មើសនេសាទកើតមានច្រើននៅក្នុងពិធីបិទសន្និបាតបុកសរុបលទ្ធផលការងារប្រចាំឆ្នាំ 2015 និងលើកទី 10 ឆ្នាំ 2015 របស់សាលាខេត្តសៀមរាបលោកសောខេងបញ្ជាក់ថាលោកនឹងជួយជំរុញពីនិតមើលផ្ទៃបឹងជារៀងរ
ដែលបានជួបជុំគ្នាដើម្បីស្វែងរកដំណោះស្រាយជាមួយសហគមន៍ជនជាតិដើមភាគតិចមកដល់ពេលនេះមានរយៈពេលជិត1សប្តាហ៍ហើយដែលលោកកឹមសុខាសម្រុកចំមូលដ្ឋានក្រោយពេលដែលលោកទទួលបានការលើកលែងទោសពីប្រហារកម្ពុជាកាលពីចុងឆ្នាំ2016កន្លងទៅដំណើរចំមូលដ្ឋានរបស់ប្រធានស្ដីទីគណៈបកប្រឆាំងរូបនេះគឺធ្វើឡើងខណៈដែលការបោះឆ្នោតឃុំសង្កាត់ជិតឈានមកដល់ស៊ឹងភិរៈជួនព័ត៌មាននេះ ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាចាប់តាំងពីថ្ងៃទី22ខែមករាមកបានផ្ដាមយុទ្ធនាការចុះមូលដ្ឋានរបស់ខ្លួនជាបន្តបន្ទាប់ក្នុងខេត្តក្រុងប្រមាណ8ដើម្បីជួបអ្នកគាំទ្រថ្នាក់ដឹកនាំគណៈបកនៅតាមមូលដ្ឋាននិងដើម្បីជ្រើសរើសបេក្ខជនឈរឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះតាមទំព័រ ការចោះមូលដ្ឋានសាជាថ្មីក្រោយពីលោកបានទទួលការលើកលែងទោសពីប្រមាណខ្សាត់កាលពីខែតុលាឆ្នាំ2006ខេត្តព្រះសីហនុនិងខេត្តកំពតដែលស្ថិតនៅភៀននិរដីនៃកម្ពុជាគឺជាទឹកដីដំបូងគេដែលប្រធានស្ដីទីគណៈបកប្រឆាំងបានធ្វើដំណើរទៅទន្ទឹមនឹងដំណើរឆ្ពោះទៅកាន់មូលដ្ឋានរបស់លោកកឹមសុខារដ្ឋសភាជាតិនិងបាក់កិច្ចប្រជុំនៅថ្ងៃទី31មករាខាងមុខដើម្បីសម្រេចធ្វើវិសាស្ត្រកម្មបទបញ្ជាផ្ទៃក្នុងនៃរដ្
ពីសមាជិកភាពបកសង្គ្រោះជាតិហើយបើតាមលិខិតសុំលិលែងចូលហត្ថលេខាតាំងពីថ្ងៃទី16ខែមករាលោកម៉ុងពុទ្ធិបញ្ជាក់មូលហេតុដែលសុំលិលែងថាលោកមានភារកិច្ចបំពេញការងារសមាគមមិនមានពេលគ្រប់គ្រាន់ដើម្បីបំពេញការងារគណៈបកបន្តគួររំលឹកថានៅថ្ងៃទី13ខែមករាសាលាឧទ្ធរបានសម្រេចដោះលែងឲ្យលោកម៉ុងពុទ្ធិនៅក្រៅខុំបណ្ដោះអាសន្នដែលមានលក្ខខណ្ឌមួយចំនួនបន្ទាប់ពីសាលាខេត្តបន្ទាយមានជ័យចាត់ប្រកាសលោកពិបត្ត
ការពិព្រឹកថ្ងៃសុកបានចោះទៅលេខលើកិច្ចព្រមព្រៀងច្របាច់គណៈបកទាំងពីរនេះបញ្ចូលគ្នាក្រុមស្លាកឈ្មោះគណៈបកយុវជនកម្ពុជាក្រោយការច្របាច់បញ្ចូលគ្នានេះគណៈបកយុវជនកម្ពុជានឹងមានលោកពេជ្រស្រស់ជាប្រធានដដែលចំណែកលោកញ៉ាវ៉ាន់ថនដែលជាប្រធានគណៈបកមហាសាមគ្គីជាតិខ្មែរគឺជាប្រធានកិត្តិយសលោកពេជ្រស្រស់ប្រធានបកបានចាត់ទុកការរួមរំគ្នាជាមួយគណៈបកមហាសាមគ្គីជាតិខ្មែរនេះជាក្តីសង្ឃឹមឈានទៅទទួ
ពួកគេទាំងពីរនឹងប៉ះពួកបានប្លន់និងបាញ់សម្លាប់បរិមាណអ្នកហើយធ្វើឲ្យនារីពីរនាក់រងរបួសនៅជិតផ្សារសវណ្ណាខណ្ឌចំការមុនកាលពីសប្តាហ៍មុនវីដេអូនៃព្រឹត្តិការណ៍បាញ់ប្លន់ដល់សហានេះបានធ្វើឲ្យកក្រើកពេញបណ្ដាញសង្គម Facebook ទន្ទឹមនេះមានប៉ូលីសម្នាក់បានចង្អុលបង្ហាញតាម Facebook ថាគ្មានកំភ្លើងម្នាក់ក្នុងចំណោមពីរនាក់នោះគឺគាត់ធ្លាប់បានចាប់ម្ដងហើយតែបែរជាត្រូវតុលាការដោះលែងហើយអាចមានឱកាសមកប្
អ្នកនាំពាក្យឯកការសាលាដំបងរដ្ឋាភិបាលពេញលោកឌីសុផានាបានបញ្ជាក់ថាបុគ្គលម្នាក់នៅក្នុងចំណោមពួកគេទាំងពីរនាក់ដែលបានចាប់ខ្លួននោះគឺមានជនល្មើសម្នាក់ឈ្មោះអ៊ុំស៊ូស្តីហៅពើឬហៅពើក្បាលធំដែលត្រូវតុលាការបានកាត់ទោសដាក់គុកប្រាំបីឆ្នាំពីបទលួចមានសានទម្ងន់ទោសហើយនៅក្នុងអំឡុងពេលអនុវត្តទោសនៅក្នុងពន្ធនាគារទាន់ដិតរូបនេះបានសុំទៅព្យាបាលជំងឺនៅមន្ទីរពេទ្យហើយបានលួចរត់គេចនៅពេលបញ្ជូ
ហើយកំពុងអនុវត្តនៃការបង្គាប់ឲ្យចាប់ខ្លួនមកទល់នឹងពេលនេះស្រាប់តែទាន់ដឹករូបនេះបង្ហាញខ្លួននិងប្រព្រឹត្តបទល្មើសជាថ្មីថែមទៀតក៏ប៉ុន្តែទោះបីជាយ៉ាងណាក្តីដីការបង្គាប់ឲ្យចាប់ខ្លួននោះគឺមិនទាន់ត្រូវបានបង្ហាញឲ្យឃើញនៅឡើយទេហើយចំណែកក្រុមអ្នកធ្វើការងារនៅសង្គមស៊ីវិលខ្លះសង្ស័យថាជនល្មើសនេះនិងជនល្មើសខ្លះទៀតបានរួចខ្លួននិងត្រូវដោះលែងតាមរយៈការបន្ធូរបន្ថយទោសនៅក្នុងឱកា
ទូឡាការបានអនុវត្តយ៉ាងត្រឹមត្រូវតាមច្បាប់និងនីតិវិធីនៅក្នុងការសម្រេចផ្ដន់ទោសនិងអនុវត្តទោសទៅលើទណ្ឌិតរូបនេះជាការកត់សម្គាល់ជនដៃដល់អ៊ុំស៊ូស្ដីដែលបានបាញ់សម្លាប់ជនរងគ្រោះកាលពីសប្ដាហ៍មុននោះគឺបានប្រព្រឹត្តសកម្មភាពខុសច្បាប់ចំនួន 4 ដងទៅហើយដូចជាប្លន់ម៉ូតូប្លន់អ្នករកស៊ីគ្រឿងអលង្ការនិងយកលុយកាក់ជាដើមហើយប្លន់នៅលើទីបួននេះគឺបានបាញ់សម្លាប់ជាច្រើនគ្រាប់ទៅលើជនរងគ
ដែលបានគូបង្ហាញប្រាប់បច្ចុប្បន្នអេសអេហ្វីថាជនល្មើសខាងលើនេះអាចនឹងត្រូវទទួលទោសអតិបរមានេះទោសមានន័យថាតុលាការត្រូវដាក់ទោសកម្រិតធ្ងន់បំផុតនៃកម្រិតបទល្មើសរបស់ខ្លួនហើយគេនឹងត្រូវទទួលទោសថ្មីរួមទាំងទោសចាស់ពីមុនមកទៀត បន្ទាប់ពីក្រសួងព័ត៌មានសម្រាប់អាស្ថានីយទូរទស្សន៍ប៉ូលីស៣បញ្ចប់កិច្ចសន្យាផលិតកម្មវិធី ABC's Respink ជាមួយវិទ្យុ ABC មកញាត់គ្រប់គ្រងរបស់ក្រុមសមាគមអ្នកកសែតកម្ពុជាបានបន្តធ្លាក់មកមិនឈប់ឈររហូតដល់ថ្ងៃសុខមិនសមមិញក្រុមសមាគមអ្នកកសែតចំនួន៦គ្រប់គ្រងចំណាត់ការរបស់ក្រសួងព័ត៌មានបានបញ្ឈប់កម្មវិធី ABC's Respink របស់អាចារ្យ A និងស្នើឲ្យអ្នកសារព័ត៌មានប្រកាន់ក្រុមសិលធម៌វិជ្ជាជីវៈ
ក្រុមប្រឹក្សាព័ត៌មានកម្ពុជាសមាគមកម្ពុជាការពារអ្នកកាសែតសមាគមអ្នកសារព័ត៌មានខ្មែរប្រជាធិបតេយ្យសមាគមការពារអ្នកសារព័ត៌មានជាដែននិងពីសំណាក់ក្រុមប្រឹក្សាព័ត៌មានកម្ពុជាជាដើមក្លឹបអ្នកកាសែតកម្ពុជាដែលមានលោកប៉ែនបូណាជាប្រធាននៅថ្ងៃទី26មករាបានអំពាវនាវដល់អ្នកសារព័ត៌មានទាំងអស់ត្រូវប្រកាន់ខ្ជាប់នូវទូនីតិភារកិច្ចនិងគោរពក្រមសីលធម៌វិជ្ជាជីវៈឲ្យបានខ្ជាប់ខ្ជួនដោយជៀសវាងសកម្ម
ដែលបានបង្ហាញពីការគោរពក្រមសីលធម៌វិជ្ជាជីវៈមានសារៈសំខាន់ខ្លាំងណាស់ដើម្បីលើកកម្ពស់វិស័យសហព័ត៌មាននៅកម្ពុជា ចំណែកសហភាពសហព័ន្ធអ្នកសហព័ត៌មានកម្ពុជាវិញយល់ថាវិធានការរបស់ក្រសួងគឺត្រឹមត្រូវទាន់ពេលវេលាដែលអាចកាត់បន្ថយការយល់ច្រឡំអំពីការបំពេញតួនាទីវិជ្ជាជីវៈពីព្រោះការយល់ច្រឡំតួនាទីនិងការបំពេញតួនាទីដោយមិនអនុលោមតាមក្រមសីលធម៌វិជ្ជាជីវៈនេះគឺពិតជាបានបង្កើតនូវស្ថានភាពច្របូកច្របល់អសីលធម៌បាត់ណាបាត់ណីនិងបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់សីលធម៌សង្គមជាតិដែលញែកប្រជាជននិងនាំឲ្យមានការបែកបាក់ស្មារតីជា
ពីព្រោះវាជំរុញឲ្យមានការគោរពសិលធម៌និងវិជ្ជាជីវៈជាអ្នកសារព័ត៌មាន គូជំរាបជូនថាកាលពីថ្ងៃទី26មករាឆ្នាំ2017កន្លងទៅក្រសួងព័ត៌មានបានបញ្ជាឲ្យបិទកម្មវិធីជំរោះ ABC3 Spring របស់អាចារ្យអេជាការចេញបញ្ជាក្រោយពីមានសង្គ្រាមពាក្យសម្ដីជាច្រើនជុំវិញអេរីយ៉ាបាត់របស់ពិធីករណីម្នាក់ឡើងអង្គុយលើតុនិងដើររំលងតុវេទិកាខណៈពេលដែលកំពុងតែផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍ ហើយជុំវិញរឿងនេះលោកខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានក៏បានផ្ដល់បទសម្ភាសន៍ដល់អ្នកសារព័ត៌មានថាកំហុសដែលរំលងទុកនោះគឺជាកំហុសធម្មតានោះទេសម្រាប់អ្នកដែលមិនធ្លាប់ធ្វើការងារនឹងប៉ុន្តែកំហុសមួយដែលមិនអាចទទួលយកបានគឺនៅពេលដែលមានការរិះគន់ហើយមិនព្រមធ្វើការឆ្លើយបំភ្លឺតែបែរជាយករបៀបឆ្លើយបំភ្លឺនឹងពន្យល់ទៅជាការជេរនិងដៀលគ្នាទៅវិញទៅមកលោកខៀវកញ្ញារិទ្ធបញ្ជាក់ថានេះមិនមែ
កញ្ញាធម្មិនកម្ពុជាបានស្នើសុំដល់ភាគីចិនឲ្យបន្តជួយកម្ពុជាក្នុងការបោះសម្អាតមីនដើម្បីឈានទៅសម្រេចឲ្យបានទិសដៅក្នុងការបោះសម្អាតមីននៅកម្ពុជាឲ្យអស់នៅឆ្នាំ2023ខាងមុខក៏ប៉ុន្តែសំណើនេះនៅមិនទាន់មានការឆ្លើយតបពីភាគីចិនយ៉ាងណានោះទេសូមបញ្ជាក់ថាកម្ពុជាត្រូវការជំនួយយ៉ាងហោចណាស់4ដុល្លារក្នុងបេសកកម្មបោះសម្អាតមីនការពីពេលថ្មីៗនេះរដ្ឋាភិបាលស្វីសបានផ្តល់ជំនួយហិរញ្ញវត្ថុជាង3លាន
យើងផ្ដើមព័ត៌មានអន្តរជាតិនៅប្រទេសបារាំងប្រមុខដឹកនាំបារាំងនិងអាល្លឺម៉ង់នៅថ្ងៃសុក្រម្សិលមិញបានជួបពិភាក្សាគ្នាពីដំណើរវិវត្តរបស់អឺរ៉ុបដែលចាប់បោកបោកដោយការបោះឆ្នោតដល់ចេញរបស់អង់គ្លេសពីសហភាពអឺរ៉ុបហើយនឹងការចូលកាន់អំណាចរបស់លោកដូណាល់ត្រាំ់ជំនួបអាល្លឺម៉ង់បារាំងធ្វើឡើងក្រោយការប្រកាសរបស់សេតាមេមៀនថាលោកដូណាល់ត្រាំ់ត្រូវនិយាយទូរស័ព្ទជាមួយប្រធានទទួលបារាំងហើយនឹងនិយាយ
ដោយសារតែលោកដូណាល់ត្រាំគឺជាបញ្ហាប្រឈមរបស់អឺរ៉ុបតាំងតែពីក្នុងផ្នែកពាណិជ្ជកម្មហើយនិងវិធីសាស្ត្រដើម្បីដោះស្រាយជម្លោះនៅក្នុងពិភពលោក លោកស្រីយូរ៉ាម៉ាតេអាល្លឺម៉ង់ក៏បានសម្ដែងការព្រួយបារម្ភដូចគ្នានេះដែរពីបរិយាកាសនយោបាយប្រែប្រួលខ្លាំងនៅអាមេរិកដែលមានលោកដូណាល់ត្រាំជាប្រធាននាយដ្ឋបតីនៅក្នុងបទសម្ភាសន៍ជាមួយនឹងកាសែតអឺរ៉ុបកន្លងមកលោកដូណាល់ត្រាំបានបង្ហាញចំណាប់អារម្មណ៍តិចតួចទៅលើអឺរ៉ុបក្រៅតែពីចាត់ទុកអង្គការអ៊ូតាំងថាហួសសម័យគ្មានប្រយោជន៍លោកដូណាល់ត្រាំនៅបានរិះគន់លោកស្រីយូរ៉ាម៉ាតេអាល្លឺម៉ង់អង
ជនភៀសខ្លួនធ្លាប់បានអបអរប្រទេសអង់គ្លេសដែលបានបោះឆ្នោតដល់ចេញពីសហភាពអឺរ៉ុបលោកដូណាល់ត្រាំនៅបាននិយាយថានឹងមានប្រទេសអឺរ៉ុបដទៃទៀតនឹងយកគំរូតាមអង់គ្លេសដែលចេញពីអឺរ៉ុបដល់សប្តាហ៍នេះកំពុងស្ថិតនៅក្នុងកណ្ដាប់ដៃរបស់លោកស្រីមែកែល នៅទីក្រុងបេឡាំងនៅថ្ងៃសុក្រមិញប្រធានាធិបតីបារាំងលោកហ្វង់សអឡង់ហើយនិងលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់អង់ហ្គេឡាមែកែលបានជួបពិភាក្សាគ្នាដើម្បីត្រៀមរៀបចំកិច្ចប្រជុំកំពូលមួយរបស់សហភាពអឺរ៉ុបដែលត្រូវធ្វើនៅសប្តាហ៍ក្រោយនៅប្រទេសម៉ាល់កិច្ចប្រជុំកំពូលអឺរ៉ុបត្រូវរៀបចំឡើងដើម្បីស្វែងរកច្រកចេញពីវិបត្តិដែលបង្កឡើងដោយការបោះឆ្នោតដែលចេញរបស់អង់គ្លេសហើយនិងនៅក្នុងបរិបទ
ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនឹងជួបសន្ទនាតាមទូរស័ព្ទជាមួយនឹងប្រមុខដឹកនាំបារាំងអាល្លឺម៉ង់ហើយនឹងរុស្ស៊ីនៅថ្ងៃសៅរ៍នៅក្រោយចប់ឆ្នោតជាប្រធានាធិបតីលោកដូណាល់ត្រាំត្រូវបាននិយាយទូរស័ព្ទម្ដងហើយជាមួយនឹងលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីន លោកដូណាល់ត្រាំបានកាត់សរសើរបុគ្គលិកលក្ខណៈរបស់ប្រធានាធិបតីរុស្ស៊ីបានសន្យាដោយហើយថានឹងធ្វើការកែលម្អឡើងវិញនៅទំនាក់ទំនងអាមេរិករុស្ស៊ីតុលាការថៃបានកាត់ទោសបរិមាណអ្នកឲ្យជាប់ពន្ធនាគារចំនួន11ឆ្នាំនិង4ខែក្រោមបទប្រកាសថាបានបរិហារកិច្ចសារយុវងនិងបទឧក្រិដ្ឋកម្មកុំព្យូទ័រតាមរយៈការបង្ហោះសារនានាលើបណ្ដាញទំនាក់ទំនងសង្គម Facebookការពីឆ្នាំ2006ចំណែកក៏ដោយមេធាវីរបស់បុរសខាងលើបានថ្លែងប្រាប់អ្នកសារព័ត៌មានថាកូនក្តីរបស់លោកនឹងមិនធ្វើការប្រឹងឧទ្ធរណ៍នៅឡើយប៉ុន្តែលោកនឹងដាក់លិខិតស្នើសុំព្រះរាជទានទោសពីព្រះមហាក្សត្រ ក្រោយពីទីក្រុងមូស្គូបានជួបដំណឹងអំពីការលើកបញ្ជាពេលកិច្ចចរចាសឺណែវស្ដីពីបញ្ហាស៊ីរីដែលកំណត់ពីដំបូងនៅថ្ងៃទី8ខែកុម្ភៈខាងមុខនិងត្រូវលើកទៅធ្វើនៅចុងខែកុម្ភៈខាងមុខវិញការជួបដំណឹងរបស់ប្រមុខការទូតរុស្ស៊ីនេះខាងអង្គការសហប្រជាជាតិវិញនៅតែពុំទាន់ធ្វើការបញ្ជាក់អ្វីឡើយនៅលើព័ត៌មានខាងលើនេះលោកបេកនៅដែនជួនព័ត៌មាននេះ នៅព្រឹកថ្ងៃសុំសឹងនេះប្រមុខការទូតរុស្ស៊ីលោកសេហ្គេយ៍ឡាវរ៉ូវបានជូនដំណឹងថាកិច្ចចរចានៅទីក្រុងហ្សឺណែវដែលកំណត់ពីដំបូងត្រូវធ្វើនៅថ្ងៃទី8ខែកុម្ភៈខាងមុខនោះត្រូវលើកពេលទៅធ្វើនៅចុងខែកុម្ភៈវិញការជូនដំណឹងរបស់លោកប្រមុខការទូតរុស្ស៊ីបានធ្វើឡើងនៅមុនពេលលោកទៅជួបប្រស័យជាមួយក្រុមអ្នកប្រឆាំងរបបសេរីនៅទីក្រុងមូស្គូក៏ប៉ុន្តែអង្គការសហប្រជាជាតិតាមសារយោជៈសម្លេងរបស់ល
ការសហប្រជាជាតិទទួលបន្ទុកបញ្ហាសេរីនៅតែពុំទាន់ធ្វើការអះអាងបញ្ជាក់នៅលើព័ត៌មាននេះនៅឡើយទេ
លោកស្រីយ៉ារ៉ាសារីក៏តែគូបញ្ជាក់ប្រាប់ថានៅក្នុងក្របខ័ណ្ឌនៃការត្រៀមលក្ខណៈសម្បត្តិនៅមុនពេលកិច្ចចរចានីយកខែកុម្ភៈខាងមុខនេះបេសកជនពិសេសរបស់អង្គការសហប្រជាជាតិនឹងត្រូវអញ្ជើញទៅកាន់ទីក្រុងញូវយ៉កនៅថ្ងៃច័ន្ទក្រោយនេះដើម្បីធ្វើការពិភាក្សាជាមួយអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីយ៉ូ-ហ្គូទេរេសក៏ព្រមទាំងជួបដំណឹងដល់កងប្រឹក្សាសន្តិសុខ របស់អង្គការសហប្រជាជាតិអំពីកំណត់ត្រាថ្មីៗចុងក្រោយទាក់ទងនឹងបញ្ហាចំនួននៅប្រទេសសេរីដោយឡែកអង្គការសហប្រជាជាតិក៏បានបញ្ជាក់ប្រាប់ដែរថាការអញ្ជើញភាគីនានាដើម្បីមកចូលរួមនៅក្នុងកិច្ចចរចានៅហ្សឺណែវនៅមិនទាន់បានចប់សព្វគ្រប់នៅឡើយដែរគួររំលឹកថាតាំងពីឆ្នាំ2016កិច្ចពិភាក្សាមួយចំនួនឲ្យមិនចំពោះដែលបានរៀបចំឡើងនៅខែកុម្ភៈមីនានិងមេសាកាលពីឆ្នាំ2006នោះ ដោយលោកស្តេហ្វិនដេមីស្ទូរ៉ាពុំដែលបានចាប់ដើមធ្វើឡើងទៅតាមកាលបរិច្ឆេទដោយតាមការគ្រោងទុកនោះឡើយការយឺតយ៉ាវនៃកិច្ចពិភាក្សានេះជាអាចគឺដោយសារតែមានបញ្ហានៅលើការចាត់ចែងរៀបចំធ្វើបញ្ហារាំងស្ទះដោយសារសមាជិកភាពរបស់គណៈប្រតិភូជាដើមម្យ៉ាងទៀតកិច្ចប្រជុំទាំងអស់នេះបានបិទបញ្ចប់ទៅដោយពុំបានចេញជាលទ្ធផលអ្វីដែរ យើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសបារាំងបីឆ្នាំក្រោយមកករណីអ្នកកាសែត RFI ពីរនាក់ត្រូវគេសម្លាប់នៅប្រទេសម៉ាលីកំពុងតែរីកផុសផុលឡើងវិញក្រោយពីព័ត៌មានអំពីការជាប់ទាក់ទងគ្នារវាងការសម្លាប់អ្នកកាសែតទាំងពីរនៅចំណុចខ្មៅបារាំងព័ត៌មានដែលត្រូវចុះផ្សាយដោយទូរទស្សន៍បារាំងកាលពីយប់ថ្ងៃព្រហស្បតិ៍ហើយត្រូវបានវិទ្យុបារាំងអន្តរជាតិបានទាមទារការពិធីថ្ងៃសុកអាជ្ញាធរបារាំងបើកការស៊ើបអង្កេតលម្អិតជ
lang, you stop sing pedia. រយៈពេលពេញមួយឆ្នាំ2016កន្លងមកនេះវិស័យឧស្សាហកម្មកាត់ដេរនិងដេរស្បែកជើងកម្ពុជាត្រូវរដ្ឋាភិបាលវិដំឡៃថាមានស្ថានភាពល្អប្រសើរដោយសារមានកំណើនក្នុងការនាំចេញវិវិតការងារមានការថយចុះផលិតភាពដំណើរការទៅដោយរលូនចំណុចវិជ្ជមានទាំងនេះត្រូវបានគ្រប់គ្រងដោយក្រុមអ្នកសហជីពក៏ប៉ុន្តែនៅតែមានភាពអវិជ្ជមានច្រើនទាក់ទងទៅនឹងលក្ខខណ្ឌការងារសេរីភាពសហជីពត្រូវមានដឹកនាំសហជីពមួយចំនួនមើលឃើញថាកាន់តែយ៉ាង បន្ទាប់ពីច្បាប់ស្តីពីសាជីវត្រូវបានបង្កើតឡើងនិងដាក់ឲ្យអនុវត្តធនធានគិច្ចនៃកម្ពុជានៅថ្ងៃទី26ខែមករាបានព្យាករណ៍សេដ្ឋកិច្ចកម្ពុជាថានឹងបន្តស្ថិតនៅលើគន្លងនៃកំណើនរយៈពេលវែងក្នុងអត្រា 2% លោកកំសខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបានចាប់ផ្ដើមចុះមូលដ្ឋានសារជាថ្មីនៅថ្ងៃអាទិត្យទី22មករាក្រោយពីលោកបានទទួលការលើកលែងទោសពីប្រមាថខាត់ការពីខាតុលាឆ្នាំ2016ខាត់ប្រសិទ្ធនុនិងខាត់កំពតដែលស្ថិតនៅភៀនិរដីកម្ពុជាគឺជាទឹកដីដំបូងគេដែលប្រធានស្ដីទីគណៈបក្សប្រឆាំងបានធ្វើដំណើរទៅប៉ុន្តែដំណើរចុះមូលដ្ឋានលើកនេះហាក់បានធ្វើឡើងដោយស្ងាត់ស្ងាត់ពោលគឺមិនមានជួនដំណឹងជាសាធារណៈដូចមុននោះ
ដោយផ្ដោតតែទៅលើការជួបជុំជាមួយនឹងក្រុមមេដឹកនាំថ្នាក់ខេត្តក្រុងស្រុកដើម្បីជ្រើសរើសបេក្ខជនឆ្នោតឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ប្រចាំនៅខេត្តព្រះសីហនុតែប៉ុណ្ណោះប៉ុន្តែអ្វីដែលជាការកត់សម្គាល់នេះគឺជាដំណើរចុះទៅកាន់មូលដ្ឋានជ្រើសរើសទីមួយហើយរបស់លោកកឹមសុខាបន្ទាប់ពីលោកបានទទួលការលើកលែងទោសពីប្រមហាក្សត្រកាលពីដើមខែតុលាឆ្នាំ2016និងក្រោយពីលោកបានឃ
ក្នុងការងារចំពោះមុខរបស់ពួកគេលោកអេងឆៃអៀងមន្ត្រីចុះខ្ពស់គណៈបកសុគ្រូជិតបានដឹងថាដំណើររបស់លោកកឹមសុខាទៅកាន់មូលដ្ឋានលើកនេះគឺដើម្បីប្រមូលយកព័ត៌មានតែប៉ុណ្ណោះពោលគឺទាំងព័ត៌មានល្អនិងអាក្រក់ដើម្បីត្រៀមចូលរួមការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខដំណើររបស់លោកកឹមសុខានឹងមិនមានទេការជួបជុំវេទិកាមហាជនឬការថ្លែងសារនយោបាយនោះឡើយសូមជម្រាបជូនថាទន្ទឹមនឹងដំណើរឆ្ព
ក្រុមអ្នកតំណាងរាជគណៈបព្វប្រឆាំងនិងគណៈដឹកនាំជាច្រើនទៀតក៏កំពុងដាក់មុខព្រួញចោទទៅកាន់មូលដ្ឋានផ្សេងៗទៀតដើម្បីឈ្មោះទៅរកការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខលោកអ្នកនេះកំពុងស្ដាប់ការស្រុកព្រឹត្តិការណ៍កម្ពុជាប្រចាំសប្តាហ៍ ថ្ងៃទី22ខែមករាគឺជាខួបទី13ឆ្នាំនៃការបានសម្លាប់លោកជីវជាអតីតមេសាជីពការពារកម្មករដល់ល្បីល្បាញមួយរូបនៅកម្ពុជាដែលប្រកាសថ្ងៃទី22ខែមករាតំណាងរាជគណៈបក្សសង្គ្រោះជាតិសាជីពកម្មករនិងសាច់ញាតិបានជួបជុំគ្នាគោរពវិញ្ញាណក្ខន្ធលោកជីវជានៅកន្លែងតម្កល់រូបសំណាក់របស់លោកនៅក្បែរវិមានឯករាជ្យលោកយឹមសវណ្ណអ្នកតំណាងរាជគណៈបក្សប្រឆាំងបានអំពាវនាវឲ្យអាជ្ញាធរបន្តស្វែងរកយុត្តិធម៌ជួយលោកជីវជាប៉
ដើម្បីស្វែងរកយុត្តិធម៌ដល់បងប្រុសរបស់លោកយ៉ាងណាក៏ដោយមកដល់ពេលនេះគឺដើម្បីឆ្នាំទៅហើយតែអាញាធិរនៅមិនទាន់អាចវេកមុខជាតកតប្រកាសឃើញនៅឡើយ គណៈកម្មាធិការចន្ទ្រៃនៃរដ្ឋសភាបានសម្រេចលើកយកសំណើសុំធ្វើវិសាស្ត្រកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសសារសម្ដីថ្មីទៅសម្រេចនៅក្នុងកិច្ចប្រជុំសភាពេញអង្គនៅថ្ងៃទី បាទគ្មានការប្រែប្រួលទេរដ្ឋសភាជាតិនិងបើកកិច្ចប្រជុំសភាពេញអង្គនៅថ្ងៃទី 31ខែមករាខាងមុខដើម្បីសម្រេចធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាត្រង់ប្រកាសសារសម្ដីថ្មី 3ដើម្បីលុបចោលតំណែងប្រធានក្រុមប្រតិភិដ្ឋនៃរដ្ឋសភារបស់លោកកឹមសុខាដែលមានឋានៈស្មើនាយករដ្ឋមន្ត្រីសេចក្តីសម្រេចនេះគឺធ្វើឡើងតាមសំណើរបស់ក្រុមអ្នកតំណាងរាជគណៈបកប្រជាជនកម្ពុជាចំនួន 55រូបដែលបានចុះប្រកា
ជាជ្រោមួយដើម្បីចរចាឲ្យមានការដោះលែងអ្នកទោសដែលតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាត់ទុកថាគឺជាការបំពានដល់អំណាចរបស់តុលាការសូមបញ្ជាក់ថាកិច្ចប្រជុំរបស់គណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាការពិគ្រោះមិននេះបានធ្វើឡើងនៅមួយសប្តាហ៍ប៉ុណ្ណោះក្រោយពីមានការប្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើឲ្យមានការធ្វើវិសោធនកម្មបទបញ្ជីផ្ទៃក្នុងនៃរដ្ឋសភានេះតាមរយៈសារព័ត៌ម
នៅសភាចំនួន10រូបមកពីគណៈបកកណ្ដាលអំណាចនោះទេលោកចែងពញ្ញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិប្រចាំនៅរដ្ឋសភាបានចាត់ទុកសំណើនេះថាគឺជាការដាក់ថយក្រោយនៃដំណើរលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាទោះជាយ៉ាងនេះក្តីលោកចែងពញ្ញរិទ្ធនៅមិនទាន់អាចបញ្ជាក់បាននៅថ្ងៃទី31មករាខាងមុខនេះនៅឡើយទេ លោកអ្នកនេះកំពុងស្ដាប់ការស្រុកព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍អេស៊ីក្រុមអង្គការសមាគមក្រៅរដ្ឋាភិបាលចំនួន23ការពីចុងសប្ដាហ៍កន្លងទៅនេះបានសម្ដែងការមិនពេញចិត្តចំពោះការខកខានរបស់អាជ្ញាធរកម្ពុជាក្នុងការប្រតិបត្តិតាមអនុសាសន៍របស់ក្រុមការងារទទួលបន្ទុកបញ្ហាឃុំខ្លួនតាមអំពើចិត្តក្រុមអង្គការសមាគមទាំងអស់នេះក៏បានស្នើជាថ្មីម្ដងទៀតដល់រដ្ឋាភិបាលកម្ពុជាឲ្យគោរពតាមកាតព្វកិច្ចរបស់ខ្លួន
ដែលបានធ្វើការជាមួយនឹងអង្គការសង្គមស៊ីវិលនិងអ្នកជំនាញជាតិនិងអន្តរជាតិដើម្បីស្វែងរកដំណោះស្រាយដែលអាចធានាថានឹងមានការដោះលែងអ្នកការពារសិទ្ធិមនុស្សទាំង 5នាក់ជាបន្ទាន់តែមន្ត្រីរដ្ឋាភិបាលច្រើនចោលសេចក្តីថ្លែងការណ៍ទាំងនេះ ក្រុមគ្រួសាររួមមានភរិយានិងកូនរបស់សកម្មជនសិទ្ធិមនុស្សនៃអង្គការការពារសិទ្ធិមនុស្សអាតហុកទាំងបួនរូបនិងអគ្គលេខាធិការរងកោជបមួយរូបបាននាំគ្នាធ្វើលិខិតមួយច្បាប់ថ្វាយព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីដើម្បីស្នើសុំកិច្ចអន្តរាគមន៍ឲ្យមានការដោះលែងស្វាមីនិងឪពុករបស់ពួកគេដែលកំពុងជាប់ឃុំការសុំកិច្ចអន្តរាគមន៍នេះបានធ្វើឡើងបន្ទាប់ពីសកម្មជនការពារសិទ្ធិមនុស្សនិងអគ្គលេខាធិការរងកោជបត្រូវបានឃុំឃាំងអ
ដែលមានអំពើពុករលួយធ្ងន់ធ្ងរដែលមានមកភ័យមួយបន្ទុនិងស្ថិតនៅក្នុងចំណាត់ថ្នាក់លេខរៀងទី156ក្នុងចំណោមប្រទេសដែលមានអំពើពុករលួយបើតាមអ្នកជំនាញបញ្ហាយុតិធធម៌សង្គមនៅតែទាញទម្លាក់ចំណាត់ថ្នាក់អំពើពុករលួយរបស់កម្ពុជាឲ្យនៅកន្តើបាទសំណប់លំអិតព័ត៌មាននេះឡើងវិញ បន្ទុក21នឹងលេខរៀងទី576គឺជាសន្ទុះវិសដំណ័យថ្មីនៃស្ថានភាពអំពើពុករលួយរបស់កម្ពុជាសម្រាប់ឆ្នាំ2016ក្នុងចំណោម176ប្រទេសស្ថានភាពនេះមានន័យថាអំពើពុករលួយនៅក្នុងប្រទេសក្រីក្រមួយនេះនៅតែធ្ងន់ធ្ងរដដែលនេះបើផ្អែកតាមរបាយការណ៍សិក្សាស្ដីអំពីសន្ទុះនៃការយល់ឃើញពីអំពើពុករលួយប្រចាំឆ្នាំ2016របស់អង្គការដំណាភិបអន្តរជាតិដែលចេញផ្សាយនៅ176ប្រទេសនាថ្ងៃទី 25 ខែមករាឆ្នាំ 2016នេះការពីឆ្នាំមុនកម្ពុជាត្រូវបានចាត់ថ្នាក់150ក្នុងចំណោមប្រទេស 168ដោយទទួលបានពិន្ទុចំនួន 21 លោកប្រៀបកលនាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាបានលើកឡើងនៅក្នុងបទបង្ហាញនៅឯសន្តិការគីអឺរ៉ុយ៉ាល់ក្នុងទីក្រុងភ្នំពេញនាថ្ងៃនេះថាបន្ទុក 26នេះមានន័យថាស្ថានភាពអំពើពុករលួយនៅកម្ពុជាមិនមានការផ្លាស់ប្ដូរនោះទេក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះពោលគឺឆ្នាំ2014ឆ្នាំ2015និងឆ្នាំ2016នេះកម្ពុជារក្សាបានពិន្ទុ26នេះដដែលដែលនេះមានន័យថាស្ថានភាពអំពើពុករលួយនៅកម្ពុជាមិនមានការផ្លាស់ប្ដូរនោះទេ
ការធានាបាននៅឯករាជ្យភាពរបស់អង្គភាពប្រជាជនអំពើពុករលួយនៅតែជាបញ្ហាដែលបានទាញទម្លាក់បន្ទុកអំពើពុករលួយនៅកម្ពុជាឲ្យនៅកន្ទឿដដាលហើយដែលអ្នកជំនាញបានផ្ដល់អនុសាសន៍ឲ្យរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធទាំងអស់ខិតខំកែប្រែវាឡើងវិញ សូមបញ្ជាក់ថាអង្គការដំឡាភិបអន្តរជាតិដែលមានមូលដ្ឋាននៅទីក្រុងបេកឡាំងប្រទេសអាល្លឺម៉ង់តែងតែចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំស្ដីពីសន្ទុះនៃការយល់ឃើញពីអំពើពុករលួយនៅចុងឆ្នាំនីមួយៗចំនួន21លើករួចមកហើយដោយយោងតាមរបាយការណ៍នៃស្ថានភាពអំពើពុករលួយប្រចាំឆ្នាំ2016ប្រទេសដែលស្អាតស្អំគ្មានអំពើពុករលួយនិងស្ថិតក្នុងចំណាត់ថ្នាក់លេខ1ស្ទួនគឺប្រទេសដាណឺម៉ាកនិងប្រទេសញូហ្សេឡង់ដែលទទួលបានពិន្
ប្រទេសដែលមានអំពើពុករលួយអាក្រក់បំផុតគឺប្រទេសស៊ូម៉ាលីប្រទេសស៊ូដង់ខាងត្បូងក៏រួចខាងជើងនិងប្រទេសសេរីដែលកំពុងញោមញីដោយភ្លើងសង្គ្រាមនយោបាយដែលឡែកសម្រាប់តែប្រទេសជាសមាជិកនៅតំបន់អាស៊ានវិញកម្ពុជាស្ថិតនៅលេខរៀងចុងក្រោយគេដោយទទួលបានពិន្ទុ21ចំណែកឯប្រទេសដែលមានចំណាត់ថ្នាក់លេខ1ក្នុងតំបន់អាស៊ានគឺប្រទេសសិង្ហបុរីទទួលបាន81ពិន្ទុលេខ2ប្រទេសម៉ាឡេស៊ីលេខ3ប្រទេសឥណ្ឌូន
អ្វីដែលជាការកត់សម្គាល់បានប្រៀបធៀបលទ្ធផលរវាងប្រទេសជាសមាជិកអាស៊ានចន្លោះពីឆ្នាំ2012ដល់ឆ្នាំ2016នេះប្រទេសភូមាឬមីយ៉ាន់ម៉ាបានហក់មកឡើងលើចំណាត់ថ្នាក់ល្អជាងប្រទេសកម្ពុជានៅឆ្នាំ2016នេះ ตุลาการกัมพูชากาปิดថ្ងៃពុធទី25ខែមករាបានច្រានចោលបណ្ដឹងសារទុករបស់លោកមេសវណ្ណរាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិនិងសហការីបួនអ្នកដោយយល់ថាការសម្រេចរបស់សាលាអន្តរជាតិគឺលោកមេសវណ្ណរានិងសហការីត្រូវបានសាលាដំបូងរាជធានីភ្នំពេញផ្ដន្ទាទោសដាក់ពន្ធនាគារ រយៈពេល 20 ឆ្នាំពីបទដឹកនាំកុបកម្មនិងអំពើចូលរួមចលនាកុបកម្មប្រព្រឹត្តទៅនៅចំណុចទីលានប្រជាធិបតេយ្យក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញកាលពីថ្ងៃទី 15 ខែមករាឆ្នាំ 2014 ក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចំនួន 2 រូបនៅថ្ងៃទី 24 មករាបានអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យដោះលែងជាបន្ទាន់អ្នកការពារសិទ្ធិមនុស្ស 5 រូបដែលបានឃុំខ្លួនកាលពីខែឧសភាឆ្នាំ 2016 ឬបានមិនដូច្នេះការអះអាងថាកម្ពុជាគោរពសិទ្ធិមនុស្សនិងត្រូវគេមើលឃើញថាជាការអាម៉ាស់យ៉ាងខ្លាំងអ្នកជំនាញសិទ្ធិមនុស្សដដាបានចាត់ទុកបទចោទសូកប៉ាន់សាក់សីដែលដាក់សម្ពាធដោយអង្គភាពប្រឆាំងអំពើពុករលួយមកលើមន្ត្រីសិទ្ធិមនុស្ស 5 រូបថាជារឿងមិនពិត កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង EasyCom គឺជាសេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជាសាលារៀនអន្តរជាតិអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្តោតលើគុណភាពវិន័យនិងសេវាកម្ម AIS ធ្វើឲ្យជីវិតកូនរបស់លោកអ្នកកាន់តែប្រសើរ សិនបេងយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS អំពើប្លន់បាញ់សម្លាប់យ៉ាងសាហាវផ្ទុំផ្ទួនគ្នាកាលពីចុងសប្តាហ៍កន្លងទៅនេះនៅទីក្រុងភ្នំពេញបានធ្វើឲ្យមហាជននឹកឃើញថាជនល្មើសដែលមានចរិតកាចសាហាវជាច្រើនត្រូវបានសមត្ថកិច្ចបោះសម្អាតនិងមានភាពស្ងប់ស្ងាត់មួយរយៈតែមិននឹកស្មានថាបានបង្កការភ្ញាក់ផ្អើលជាថ្មី ការភ្ញាក់ផ្អើលនោះគឺជាការបាញ់សម្លាប់បរិមាណអ្នកដែលបើកឡានបំបុកពួកចោលដែលធ្វើសកម្មភាពប្លន់ស្ត្រីពីរនាក់នៅពេលយប់អាធ្រាត្រជួនគ្នាដែរមន្ត្រីប៉ូលីសមួយរូបបានសរសេររិះគន់តុលាការចំចំនៅលើបណ្ដាញ Facebook របស់ខ្លួនដែលមានឈ្មោះថាភៀបបូក្នុងន័យថាប៉ូលីសខំចាប់តែតុលាការជាអ្នកដឹងលែងយើងស្ដាប់ញឹមសុផលជាការពិតបរិះដែលមាន Facebook ថាភៀបបូសរសេរថាពួកខ្ញុំទើបតែចាប់ខ្លួនថ្ងៃមុនសោះ ប្លន់ឡាន កាមេរី 07 ពីកំពង់ចាមមកភ្នំពេញមិនទាន់បានពីឆ្នាំស្រួលបួលផងចេះសិលហែកទ្វារគុកចេញបាត់ទោះស្រាលពេកត្រឹមតែបទល្មើសប្លន់ដោយប្រើអាវុធបើទោះធ្ងន់គឺពួកឆក់ត្រីយកទៅស៊ីដើម្បីរស់នឹងមានការប្រើពាក្យរិះគន់តុលាការមួយចំនួនទៀតក៏ប៉ុន្តែភ្លាមៗអ្នកនាំពាក្យស្ថាប័នអយ្យការតុលាការក្រុងភ្នំពេញលោកលីសុផាណាបានប្រតិកម្មថាការលើកឡើងរបស់មន្ត្រីប៉ូលីសនៅតាមបណ្ដាញសង្គម Facebook បង្កឲ្យមានការភាន់ច្រឡំពីសាធារណជនទៅលើការអនុវត្តទោសក្នុងសំណុំរឿងកន្លងមកបន្ថែមពីលើនេះលោកជិនម៉លីនអ្នកនាំពាក្យក្រសួងយុតិធធម៌លើកឡើងបន្ថែមខ្លឹមសារដូចគ្នាថាគាត់ធ្លាប់បានប្រកាសសម្ពីមុនមកឯការអនុវត្តទោសនឹងគឺកំបីឆ្នាំមកកំតែអនុវត្តមិនទាន់បានចប់ដោយសារគាត់រួចគាត់ចេញពីព័ន្ធនាគារណាតែពេលយកទៅទទួលការព្យាបាលទៅមន្ទីរពេទ្យ ចឹងទេអានេះជាមិនមានអីដែលទៅបកស្រាយទេអាចថារដ្ឋាភិបាលតែអាចថាសមត្ថកិច្ចជាងមានការធ្វើប្រហែលមួយចំនួនចឹងទៅបានធ្វើឲ្យជនមនុស្សស្គាល់ទៅហើយរត់ទៅខ្លួនបានតែករណីហ្នឹងគឺថាមានទីការឲ្យតាមចាស់ទៅអនុវត្តទោសវិញនៅពេលដែលជនរត់គេចណាឥឡូវចៃតបនេះគឺថាជននឹងទៅទទួលបទល្មើសមួយទៀតតែយើងចាប់បានចឹងទេទោសហ្នឹងគឺត្រូវតែអនុវត្តរូបវិធានទាំងអស់បាទ អ្នកតាមដានបញ្ហាសង្គមលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាបាននឹកទៅដល់នីតិវិធីនៃការលើកលែងទោសបើទោះណាជាអាញាធរលើកឡើងថាជនល្មើសដែលធ្លាប់មានស្ថានទម្ងន់ទោសបានរត់គេចរួចពីសមត្ថកិច្ចក៏ដោយតាមខ្ញុំយល់នៅក្នុងរឿងអត្រូវមួយនេះវាអាចមានពាក់ព័ន្ធជាមួយនឹងរឿងថាការបាយតំណាក់គ្នារឿងនេះនឹងតុលាការដោយសារ ឡោមមកបលិកលចោតកាន់តែបលិញអ្នកចាប់ហើយទទួលមកតុលាការតុលាការលើកលែងហើយមួយទៀតវាអាចជាចំណុច
tóc xoay là con rừng, con nông rừng kẻ tôi nên ta lực lấy châu đấy ná. Cô ấy bà chìa chân tay là chọc châu hai miền sàn gần tốt. Và ta nên khi để ta lực lấy châu đấy nên việc mình tóc xoay lại nhạc lạc. Lòng đó còn biến phá tiết kỳ trá đã thả ta lực lấy châu. Điều rồi chẳng nắm nắng cư nên ta vẽ con từ một nông rừng và một núi hay dừng hết cư nên ta lực lấy châu. Hồi của mê chọc lặng để ta làm lực. ជាមួយគ្នានេះលោកបណ្ឌិតឈុតប៊ុនថងអ្នកស្រាវជ្រាវបញ្ហាសង្គមវប្បធម៌នៅរាជបណ្ឌិតសភាកម្ពុជាក៏មានការចាប់អារម្មណ៍ដែរបញ្ហានៃការឡើងនេះដល់យើងត្រូវតាមខាងសភាប្រឡងមកដែលពីមុនមកដែលថាចាត់ទុកថាខ្ញុំទទួលជាបច្ចុប្បន្នក៏ដូចជាក់នៅក្នុងចាប់ហ្នឹងវាថាជាការចាត់បានចាត់ដល់ហើយណាបាទមកដល់លើនេះហ្នឹងយើងឃើញថាស្បាយជាអាចនៅមានខ្លះ ហើយវាបន្តអស់រើសពីរើសឬថាសម្រិតហ្នឹងដែរជាអាចទៅស្រាលឬក៏មានលក្ខណៈប្រយ័ត្នប្រយែងជាងមុនយ៉ាងម៉េចឬក៏មិនដឹងទេពីព្រោះថាបើយើងតាមសាធារណជនឬក៏ប្រទេសមហាជនដែលគេស្គាល់ជនល្មើសហ្នឹងគឺតែតែឃើញទីកន្លែងហួហែងតាមការលើកឡើងពីលោកលីសុផាណាអ្នកនាំពាក្យអយ្យការសាលាដំបងរាជធានីភ្នំពេញជនល្មើសឈ្មោះអ៊ុំសួស្តី ជាទុនដិតដែលត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារកំណត់8ឆ្នាំពីបទលួចមានស្ថានទម្ងន់ទោសអំឡុងពេលអនុវត្តទោសក្នុងពន្ធនាគារទុនដិតរូបនេះបានសុំទៅព្យាបាលជំងឺនៅមន្ទីរពេទ្យហើយបានរត់គេចខ្លួននៅពេលបញ្ជូនទៅសម្រាកនៅមន្ទីរពេទ្យតុលាការបានចេញដីកាបង្គាប់ឲ្យចាប់ខ្លួនទុនដិតរូបនេះមកអនុវត្តទោសហើយកំពុងអនុវត្តដីកាបង្គាប់ឲ្យចាប់ខ្លួនមកទល់ពេលនេះ ស្រាប់តែទុនដិតរូបនេះបង្ហាញខ្លួននិងប្រព្រឹត្តបទល្មើសថ្មីបន្ថែមទៀតលោកលីសុផាណាអះអាងថាតុលាការបានអនុវត្តយ៉ាងត្រឹមត្រូវតាមច្បាប់និងនីតិវិធីក្នុងការសម្រេចផ្តន្ទាទោសនិងអនុវត្តទោសលើទុនដិតរូបនេះជាមួយគ្នានេះលោកជិនម៉ាលីនបដិសេធការចោទប្រកាន់ពីការដោះលែងទីមួយគឺមិនមានការបោះលែងទេ ទីទីគឺការអនុវត្តទោសហ្នឹងក៏មិនទាន់ចប់ដែរនៅបាននេះថាជនហ្នឹងអនុវត្តទោសចប់ហើយចេញទៅហើយទៅប្រព្រឹត្តបទល្មើសផ្សេងមួយទៀតអត់ទេណាគឺថាទោសហ្នឹងវាបំពេញឆ្នាំដល់ក៏តែអនុវត្តដូចជាបានបោកពីឆ្នាំផងក៏ទៅប្រព្រឹត្តបទដឹកហ្នឹងលើកយកអញ្ចឹងទៅជាវិធានការច្បាប់គឺថាត្រូវតែចាប់ជនហ្នឹងយកមកអនុវត្តទោសមុនឡើងវិញតែសាធារណជនក៏ដូចជាមន្ត្រីសង្គមស៊ីវិលហាក់ដូចជានៅមានការស្រពិចស្រពិលនិងសង
mặt trái môi chun từ xa biển hạ chân từ xa từ em là ca nông lý nó sẽ là đặt hoặc tàng hai người dân dân máu hay tu người dân phó từ quen nghe từ phải rô và ta mẹ là chỉ lẽ một cơn và sân dân dân lý bất kỳ bàn mình chun chân lý tờ là ca mến hay xa ta phụ kê rùi khôn tòi được việc này như chia được việc rẻ này ca tư lộ kết bằng xó hay nhận ra một cơn khó lắm tờ cho một nâng lợi sạp này không thả lời theo thầy thị chân và mọi người được chân và miền lại chạy và một cơn khó là mọi tầng thầy miền cả một cho một người nâng lợi sạp này. Lúc bản đất chốt bản thông, rùm lực thả sổ màu này cả bạc bóng chùm nứa nơi khăn ông châm nông bà chìa bộ rộn cần lò mốc nơi ta bản to miễn chỉ nịnh. Lúc bản thiệp và nhà hàn ít tên nâng chùm ngữ đã bị bạc chìa bá áo xa xa báo phìm phìm nè. Bọn dân kịch chìa cắt cắm với những gì tôi nhận chùm ngữ mới là chưa thức môn là miễn chùm ngữ chứa đáng hay tụi tay thả còn đặt ra chìa bá chùm ngữ đó nó đưa to một đoán chìa phìm này. Thực hiện đấy chúng tôi phải hạt mình cùng diễn ra sẽ trông rừng hạ khoa chùm ngữ rồi có sự chìa bó rõ tầm ngữ chùm đặc ca rồi có sự mặt tích xô tới chìa tùm lưu thằng bí lưu thằng vượt hạt của tôi chìa là ca rồi đói thì cả họ chùm ngữ nóng chìa tự nhiên tùm hôn thông á hơi chìa ca lãng không dạ tư của mà là nạp mò những gì chìa thông bình tiền nên tôi bây chìa ca tăng chất nơi khả năng ả nạp chìa làm ni thà nâng phư ôi là o nên tùm nay tùm hôn rồi đói rồi dân dô t nên chúng mới gặp thằng chiến chẳng hạn chúng mới thành công mới được gặp anh hai được gặp bạn láng có khi mình toàn chỉ đại chiến chẳng anh hai được gặp láng không ai biết biết là chỉ cầm một thùng cà phong phai như là bom hạt chưa một bom nhật nam còn liền lên cửa đại tại lục trình mà linh phun dầu thả bảy nhà chơi chòi đã kia rồi viên police nâng tô lá cá stir lên miền hải vẫn toa bị miền yon cà càng nhiều rum kia rồi viên police nâng tháp bắn tô lá cá chấm phô hợp cả lấy đại cả bạn mấy mấy chòng chòi những việc học bị cả lấy đại viên cả trong cảm thấy bị mất máu là cho thả bị cho thấy tô lá cá bắt lên
ចំណុចបញ្ហាជាទឹកទីមួយរឿងចោតប្រកាសនេះទៅវិញទៅមកហ្នឹងគឺមកដល់ពេលនេះគឺវាសិតតែមានបញ្ហាអីដែរសារតែក្រសួងបានរៀបចំនៅការប្រជុំជាទៀងទាត់រវាងមន្ត្រីនគរបាលយុត្តិធម៌និងមន្ត្រីតុលាការណាយើងមានទាំងការប្រជុំថ្នាក់ជាតិដោយយកមេប៉ូលីសធំៗមកគួរសំនឹងមេខាងតុលាការហើយនិងក្រសួងធំៗហ្នឹងមកគួរជជែកនេះឲ្យរួមទាំងការប្រជុំនៅតាមខេត្តមួយមួយជាទៀងទាត់ទាំងរាល់ខេត្តហើយនៅខេត្តមួយមួយហ្នឹងគឺគេមានការប្រ
ពលិសនឹងតុលាការលោកសនជ័យស្នើឲ្យស្ថាប័នទាំងពីររក្សាទិន្នន័យរៀងៗខ្លួននិងផ្ដល់ដល់សាធារណជនឲ្យបានដឹងជាសាក្សីនៅពេលដែលមានការរញដាក់មានតម្រូវរវាងពលិសហើយនិងផ្នែកសាធារណជនថាទូអង្គអង្គជាតិឆៅមួយបុកលុយគួរតែមានហៅថាអន្តរាគមន៍ឬការលើកដៃនៅក្នុងការពិនិត្យដែរព្រោះឯងកន្លងមក ตัดเป็นตลาดตลาดโมริจิโอเลยจับดัดเป็นตลาดตลาดโมริจิโอเป็นนั่นคือการที่ออกมาใช้ที่เกี่ยวกับตัวอะไรไม่ได้อยู่หลังใจยิ่งเราไปนั่นเรื่องแบบนี้ที่เคยทำเรื่องอันดับต้นของตลาดโมริจิโอเลยแต่เราเรียนการจับล้วนใช้การบรรจุตลาดอันดับเป็นตลาดตลาดโมริจิโอเป็นก่อนตลาดอันคงล้วนมาเนี่ยตอนนี้พิรุธลูกบันทึกชดบันทองบันไทม์ ประชันบ้านจังของพักหนึ่งชาสังไทยมันซึ่งเสนอแต่การแต่การจับบ้านจนสังไทยให้บ้านดึกลายบนทางเรือนั้นคือตัวจะเลี้ยงการสร้างชื่อไอ้กระดิ่งมุ้ยจะเลื้อท่าท้าวิธีการฟังจะล้อมเองหรือมุ้ยต้องวิธีการจับติดท้ายแต่การอ้างหรือว่าทำอันเดียบวนนั้นส่วนวิธีการอ้างเอาวิคลุนหรือส่วนอะไรสมควรมาติดมาให้จนเรื่องนั้นส่วนจะเลี้ยงการสร้างชื่อจะเป็นแบบเลี้ยงการสร้างชื่อรอนโดยเนี่ยนอมที่หรือก็ที่บอกว่าหน้าก่อนอ้างเขาเลี้ยงไปสบายล็อกการสังไทยมันจะเ
ในสัปดาห์นี้เรื่องการล้างในสายจากการบรรจุนี้ให้บรรจุพิจารณาการในเต็มที่จนการสมัครเข้าบรรจุพิจารณาการเต็มที่จนการชอบบอกตลาดได้จากนี้ปัจจุบันการบรรจุขณะนี้มีการบรรจุเทปปัญญานั้นคือถ้าเรื่องสั่งจะเล่นการเป็นเฮาคนใต้ปัญหาคล้อยทำไมเนี่ยเรื่องทางสมัครเข้าบอกเลยเฟซบุ๊กบอกว่านั่นคือจิการโยจะล้อบอกว่าเป้คือจิการโยเข้ากับโยทำอะไรจับตลาดการบอกเลยแต่สุดท้ายนั่นเหมือนเป็นลิจับตลาดการบอกเลยเป้วันนี้เป็นลิจับ ตัวอย่างน่ะตามระยะการเลือกตั้งรบมันตรีปลิดในบานโจรวมจับจนสงสัยกันลองมกประบานประปอนซับไซบรรโตมันไทม์เฮาอิซาธีรณชนก็บังฮันปีกาเชื่อเจ้าถากระไรจับแรงจับแรงนี้ในแต่เมียนในลอยดอยพวกเก้นอมคณีใจชายดำดังนี้โปร่งเปลี่ยน ปาลปิ้งบรรดาญสังคมเฟซบุ๊กวัดดำเนินเลื้อนรหัสฉบับล้อหนังสีจุ่มรื้อวิชูบารัง RFI บัตรจอกา ក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនវៀតណាមនេះម្ចាស់ដេប៉ូលក់ទំនិញមួយចំនួនក្នុងរាជធានីភ្នំពេញបានអះអាងស្រដៀងគ្នាថាពួកគេបានបង្កើនបរិមាណស្រាបៀរសម្រាប់លក់ព្រោះចំនួនអ្នកទទួលទានការឡើងជាងថ្ងៃធម្មតាមិនត្រឹមតែបរិមាណលក់ការឡើងទេតម្លៃស្រាបៀរខ្លះក៏បានការឡើងថ្លៃផងដែរក្នុងបរិបទយ៉ាងដូច្នេះអ្នកជំនាញបានបង្ហាញពីក្តីបារម្ភពីចំនួនគ្រួសារចរាចរណ៍ដែលបង្កឡើងដោយជាតិស្រវឹងនៅក្នុងអំឡុងពេ
100 100 ទាំង lắm 200 អីយ៉ាងដែរប៉ុន្តែវាលក់ដឹងថាអស់មកអស់ហើយមើលទៅអាមកឃើញអស់នេះលក់តទៀតទៅប៉ុន្តែឆ្នាំណាមុនមុនវាដាច់ទៅវារវយៈលក់អត់បានព្រោះថាមុខណាលក់ដាច់លក់អត់បានតែឆ្នាំទៅលក់ដាច់កម្ពុជាឆ្នាំនោះអន់កម្ពុជាវារៀងឡើងអត់ធ្វើវិញវាអត់ទៀតទេតែចៃទៅក្រៃហ៎យកតាមខែធម្មតាដូចគ្នាបងថាយើងអាចយកលើសពីទួចលើសពី5ទៅ100អញ្ចឹងណាយើងយករំមនឹងមលុះចាចាដ
ថ្ងៃមុនពិធីបុណ្យចូលឆ្នាំចិនវៀតណាមបានចាប់ផ្ដើមយើងសង្កេតឃើញថាកន្លែងលក់ទំនិញមួយចំនួនសម្រាប់ដឹកចូលនិងដឹកចេញនៅស្រាបៀរគ្រប់ប្រភេទកន្លែងខ្លះបានបញ្ឈប់ការស្រាបៀរនៅពីមុខហាងទៀតផងបន្ថែមពីលើនេះក៏មានដែរការឃោសនាស្រាបៀរនៅកន្លែងចាក់សាំងមួយចំនួននៅក្នុងរាជធានីភ្នំពេញក៏ដូចជានៅតាមទីតាំងសាធារណៈផ្សេងៗទៀតភាគច្រើននៃម្ចាស់ដេប៉ូលក់ទំនិញដែលខ្ញុំបានជួបសម្ភាសន៍នោះគាត
mình lái người dương tính khi ai lụt như ai toàn chẳng á tạm cầm hốt mình lái người về đôi nơi tất cả về lái người ta dương đôi ta dương lụt khủng kẹo ăn khủng chẳng dương gì phải mẫu tạm khai nó lái lái bị cầm hốt về lái người ta còn đời xa bồn tiến về lụt tranh tranh dương ngày thòm ta dương đặc biệt bị dễ đại cầm hốt chạy ao mà dương việc quạt quạt dân tới dân thời tình khéo về làm lại vía tập bơi niêm nè mà tình tình tới về trên đà lạt tam là ngày làm lại cầm hôn cứ làm lại từ đại rồi stream nè chi mà chắc đây po lụa tùm đình mùi cần lái để mình tít tăng lập sao cần đá bàn ăn tha quát ban promoting sạp bia mùi prophe để cái pin gì dùng từ tổ tiên nghe ở các bồn trôi sang chấn mất bị tam mà nạt khai mình viên là bị khai do mà cọt âm pin mình để dân cầm hôn ao dân ở khủng quán dân ta mẫu tam khai mà do mà lụa cầm hôn mà ao mà tất hà sập cây ấy luôn mày thuận mà ngày thì bây giờ cây nó ô quạt cây thằng mưa tao mình đẹp đẹp là cây ấy thèm có phong đọc có phong ấy á nhà này hậu chờ tạm cái phu lặng sao ấy chẳng á stream nhà tiết bát ăn sọt miên thiên đại thà miên thì chín năm nãy khác với thời nhà miên đằng này phân biệt đâu mỗi còn một là lục đại đại như chín năm nó đại chả ăn chờ nhưng ăn kề ấy luôn tranh không nè vì anh la cái là bắt anh luôn đắt anh la cái bởi là bọn họ đắt là ăn chơi là sợ sợ nữa thằng đó là chích bay gì lấy pi gì bay gì lấy à dân tinh không hôn muốn đập gì bắt cãi à lấy láng pi bình đó vậy nữa do nó bị ăn tiền đấy nó mà việc đặt cái cho mình làm vẫn là phật này phật này ngày phật này cả thà đã phật với phật tinh chúng ta là khác cái hiểu bây giờ nó thao cái năng như nó phần này là cái sập nhầm giờ nó sáng cái นั่นแต่ตัวอย่างนี้นะใส่นั่งนั่นเต็งเลยสำหรับกอดได้จีนเนี่ยลูกบ้านจะตกท่าขมิ้นเอาไว้จำไรเต้ได้ปวดขมายมิ้นปิธีจุบจมดอมดองสำหรับมอมเนียตัวเตียนสระบีนุกจะขมายยังมิ้นมอนเตียนมอนหรือใดดิทามิ้นมอนไอ้ยังอันมิ้นไอ้มิ้นใช้ยายดิทานเดียวนั่งนั่งท่าจุบมดแค่จุบมาเอ้ยเถอะมิ้นอันนั่งยังหมอนอย่างจังอ่ะเป็นยมเนี่ยเป็นยมมาอย่างเจ้ เปิลโจชน้ำเวียจำไงเนี่ยถือการชุบทองเวียจำไงถือการเกี่ยวชุบอันนั้นเวียอาจหนึ่งมันใส่เรือนใน บาดคือปัญหากับสารมีกรรมมันเหมือนจราจรให้การประปรายเครื่องสว่างหนึ่งจราจรในขณะนี้เปิลจะปีไงใส่เนี่ยเปิลยังเคยท่าเคยมันเนี่ยมันเนี่ยปรังปลายติงสารเบียนจราจรให้ได้ยังบารมให้หนึ่งปลุยท่าถ้าโอกาสในการลุกสารเบียนเนี่ยเราเลยปีการลุกสารเบียนเนี่ยบานเลยจราจรแต่ เนี่ยได้ตัวเตียนเครื่องสว่างนั่นคือจบเนื้อกรดหนักจราจรให้ถึงอ๋อนี่ให้ได้ยังเคยท่าสระเบียนนั่นคือหรือก็ได้ยังเครื่องสว่างนั่นคือบานโจรวงจมในยังท่อมเนื้อขนมการเทอร์เมียนเพียบไปครอเมียนหึงซาไอหนึ่งเมียนกรดหนักจราจรบานเนื้อขนมเป็นบานเตียนดอมดอมบานเจ็บแซ่คือบานโจรชั่มชั่นนี่คือจิกามือเคยกระบาลลุกจางกับเองประเทศมาชั่มมันโดนประเชียประรับนำไปอภิวัตหนึ่งสันติเพียบบานนั่นคือจิกาปิดบานให้จูนกาลกลายหางโลสระเบียคลักกลายโลสระเบียคลักคือออกิสต์ตบบานอ
ក៏ដោយគ្រឿងសវណ្ណនឹងប៉ះពាល់ស្អីខ្លះសម្រាប់ពួកគាត់សម្រាប់ភាពសុខសានសម្រាប់សុភមង្គលសម្រាប់ជីវភាពរស់នៅក្នុងគ្រួសារបាទហើយអ្នកខ្លះហ្នឹងគឺមានលុយកាក់តិចតួចយកទៅទិញអស់លីងបាទយកទៅហូបចុកយកសម្រាប់ស្រាបៀរហ្នឹងទៅទិញគ្រឿងសវណ្ណយកទៅហូបចុកអស់ដល់ពេលចូលឆ្នាំចិនហើយហ្នឹងចាប់ផ្ដើម ដល់សងបំណុលគេដល់សងជាពាក្យគេឬក៏ចាប់ផ្ដើម
ໃຊ້គេມາສໍາລັບການຮູ້ນໍປະສໍາລັບជីພຽບກົດກົນជីພຽບຂອງກົດຕາຕຽດບາດຈັ່ງຈຶ່ງເຄີຍຖ້າອໄວແດ່ກູອ້ອຍສົກສະຫຼາຍແມ່ນແຕ່ນຄືນິຄະລະຫົດດອນຖ້າອັດມີລຸຍກົດໃຊ້ລຸຍគេສໍາລັບຕິ້ງສໍາລັບມີຢູ່ຕະພັກບາດກະດາກົດຫັ້ນໃດບາດຈະກົດອ້ອຍຕໍາໄລປະທິບອນໃຫ້ນໍປະໄປນີ້ນັ້ນປະດອດຕໍ່ເລີປັນຫາ ដែលមានគ្រឿងសង្វឹងនៅលើតុនឹងធំជាងសុភមង្គលស្រីថ្លៃថ្នូហើយនឹងភាពរីករាយពិតប្រាកដនៅក្នុងគ្រួសារពួកគ្រឿងសង្វឹងនេះមែនទែនទៅមិនមែនជាគ្រឿងដែលធ្វើឲ្យរីករាយគ្រឿងដែលធ្វើឲ្យសប្បាយគ្រឿងដែលធ្វើឲ្យមានភាពអឹកធឹកនៅក្នុងពិធីបុណ្យទេបាទមែនទែនទៅគឺជាគ្រឿងដែលធ្វើឲ្យមានការភ័យខ្លាចជាគ្រឿងដែលធ្វើឲ្យមានការ មានភាពមិនសប្បាយឬក៏មិនអឹកធឹកកើតឡើងបាទមានចំនួនទោះទេកើតឡើងបាទទាំងអស់នេះគឺជាការចូលរួមចំណែកដ៏ធំនៃគ្រឿងសង្វឹងហើយបើយើងចេះតែនាំគ្នាគិតថាស្រាប់វានឹងវាជានិមិត្តរូបនៃការសប្បាយគឺយើងកំពុងតែដើរទៅរកមហន្តរាយមួយយ៉ាងធំសម្រាប់ខ្លួនឯងសង្គមហើយក៏ដូចជាប្រទេសជាតិថ្ងៃក្រោយបាទចំពោះខ្ញុំទីមួយគឺខ្ញុំថាជាវិធានការសូមឲ្យវិជាពរដ្ឋសម្រាប់ជាពរដ្ឋខ្លួនឯងគឺធ្វើយ៉ាងណាកុំប្រើប្រា
ហើយនឹងដាក់ការផាកពិន័យឲ្យតឹងរឹងចំពោះអ្នកដែលស្វែងបាត់ត្រូវតែធ្វើហ៊ានធ្វើការផាកពិន័យដែលខ្លះមានករណីដែលបាត់ការរបាយការណ៍របស់នាយកដ្ឋាននគរបាលចរាចរណ៍និងសំណាក់ធ្នាប់សាធារណៈរយៈពេល4ថ្ងៃនៃពិធីបុណ្យចូលឆ្នាំចិនវៀតណាមកាលពីឆ្នាំ2006បានបណ្ដាលឲ្យមានស្លាប់42នាក់របួសធ្ងន់កៅ10នាក់និងរបួសស្រាល42នាក់គ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលមកពីគ្រឿងស្រវឹងត្រូវបានចាត់ក្នុងចំណាត់ថ
thiệp nghề rộ ban hay nâng cặp thói ca từ tiên nó không bị thi bọn xe xe nhé. Vì chúc bà răng RFI chỉ thay mà rạp phía xa, xài một ngày đập bầy máu, vì máu bằng phí bật đòi máu bằng bầy dục. Đói miễn cam vị thi bọn mình bầy máu không một ngày, cứ bêl bật vì máu bằng phí đòi máu bằng bầy, thay rồi xíl vì máu mùi đòi máu phí, bêl dục vì máu bằng phí đòi máu bằng bầy. Xong công phí lệch bác sát vị chúc bà răng RFI, cây sư phí mê gà hợt nơi phân bình nâng xìm riếp, cây sư bôn chết bà mê gà hợt nơi bắt đòn bóng, cổng bà xây hà nụ nâng công phong chàm. Sát vị chúc bà răng, đàm bầy sát vị phục lô căn đại chứ bác, nâng đàm bầy tổ tù lý châm ngay đơn. ស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងនៅពេលនេះបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ចាប់ពីវេលាម៉ោង 8:00 ទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 8:30 នាទីលោកអ្នកនៅបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទ